បាទសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរនិងបញ្ញវន្តទាំងអស់ជាទីគោរពខ្ញុំបាទនឹងនាំមកជូននូវវគ្គសិក្សាថ្មីមួយនោះគឺវគ្គសិក្សាបែបចិត្តសាស្ត្រស្ដីពីបុគ្គលិកជោគជ័យតើអត្ថន័យខ្លឹមសារនិងអត្ថប្រយោជន៍យ៉ាងណាខ្លះនោះសូមអញ្ជើញចូលរួមសិក្សាជាមួយនឹងខ្ញុំបាទផ្ទាល់នាពេលខាងមុខនេះឯងជាការពិតណាស់ដែលយើងគ្រប់គ្នាតែងតែប្រាថ្នាចង់បាននូវភាពជោគជ័យក៏ប៉ុន្តែអ្នកត្រូវចាំថាភាពជោគជ័យមិនមែនបានមកដោយងាយស្រួលនោះឡើយបុគ្គលដែលជោគជ័យជាច្រើននៅក្នុងពិភពលោកនេះពួកគាត់បានឆ្លងកាត់នូវភាពបរាជ័យជាច្រើនលើកច្រើនសារពោពេញទៅដោយការឈឺចាប់បំផុតនៅក្នុងដួងចិត្តគាត់ទំរំតែពួកគាត់ទទួលបាននូវភាពជោគជ័យទាំងនោះស្មារតីប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញមិនរាថយឆន្ទៈពិតប្រកបយ៉ាងមុតមាំចិត្តអំណត់ពួកទីបំផុតពួកគាត់ក៏ទទួលបាននូវភាពជោគជ័យយ៉ាងប្រចាក់ប្រចំមកដល់ឆាកជីវិតរបស់ពួកគាត់មែនយ៉ាងណាមិញនៅក្នុងឆាកជីវិតរបស់យើងឬកិច្ចការអាណានិមួយប្រសិនបើយើងជួបឧបសគ្គនិងបញ្ហារារាំងមិនឲ្យយើងសម្រេចគោលដៅឈានទៅដល់ភាពបរាជ័យនៅក្នុងពេលនេះយើងមិនត្រូវបោះបង់ចោលនូវការតស៊ូព្យាយាមឬកិច្ចការទាំងនោះឡើយប្រសិនបើយើងបោះបង់យើងនឹងមិនងាយទទួលបានឱកាសនៃភាពជោគជ័យឡើយនោះគឺអ្នកឈ្នះមិនដែលបោះបង់អ្នកបោះបង់មិនដែលឈ្នះនោះទេពេលបាត់តែយើងខាត់បងនៅថាវិការដ៏ច្រើនពេលវេលាដ៏មានតម្លៃនឹងកម្លាំងកាយក៏ប៉ុន្តែយើងមិនត្រូវបាត់កម្លាំងចិត្តឡើយកម្លាំងចិត្តនេះហើយដែលធ្វើឲ្យយើងទទួលបាននូវភាពជោគជ័យក្តីសង្ឃឹមគឺជាគូនឹងភាពជោគជ័យឯស្នាមញញឹមអ្នកត្រូវតែបន្តញញឹមព្រោះថាភាពបរាជ័យវាខ្លាចណាស់នៅស្នាមញញឹមនឹងសេចក្តីសង្ឃឹមនេះថ្ងៃណាមួយអ្នកនឹងទទួលបានភាពជោគជ័យភាពជោគជ័យមិនមែនបានមកនៅក្នុងពេលនេះឬពេលបច្ចុប្បន្នតែភាពជោគជ័យអាចឲ្យផលនៅក្នុងពេលណាមួយដូច្នេះអ្នកត្រូវតែបន្តតស៊ូទៅទៀតនោះគឺបរាជ័យនៅក្នុងកិច្ចការងារមិនមែនមានន័យថាត្រូវបោះបង់ចោលការងារនោះឡើយតើវគ្គសិក្សានេះមានអត្ថប្រយោជន៍យ៉ាងណាខ្លះទៅនោះគឺអ្នកនឹងមានភាពងាយស្រួលធ្វើការជាមួយនឹងមិត្តរួមការងារអ្នកនឹងទទួលបាននូវការគ្រប់គ្រងជ្រោមជ្រែងពីថ្នាក់ដឹកនាំអ្នកនឹងមានឱកាសបានផ្លាយទៅជាបុគ្គលិកឆ្នើមនៅក្នុងស្ថាប័នអ្នកនឹងបានអភិវឌ្ឍខ្លួនអំពីកូនក្រុមការងារធម្មតាទៅជាប្រធានក្រុមឬថ្នាក់ដឹកនាំណាមួយហើយអ្នកនឹងជោគជ័យនៅក្នុងក្របអាជីពកិច្ចការងាររបស់ខ្លួនប្រសិនបើយើងធ្វើការដោយមិនសូវមានភាពចុះសម្រុងជាមួយនឹងមិត្តរួមការងារមិនសូវស៊ីចង្វាក់គ្នាភាពរលូននៃការងារមិនសូវមានភាពរកម្មរកកការថានថ្នាក់ចិត្តវិបាកកើតឡើងជាមួយនឹងមិត្តរួមការងារលទ្ធផលកិច្ចការរបស់យើងក៏មិនសូវល្អដែរ
ថ្ងៃណាមួយបានរ៉ាំរ៉ៃទាំងនោះនឹងបង្កជាទំនាស់និងចំនួនហើយយើងអាចជ្រើសរើសយកផ្លូវដើរចេញរៀងខ្លួនអំពីកិច្ចការទាំងនោះឈានដល់ភាពបរាជ័យយ៉ាងសំខាន់ប្រសិនបើយើងធ្វើការដោយពុំសូវមានការគ្រប់គ្រងជ្រុងជ្រែងពីថ្នាក់ដឹកនាំយើងក៏ពុំសូវមានឱកាសដើម្បីអភិវឌ្ឍខ្លួនឲ្យទទួលបាននៅកិច្ចការកាន់តែល្អប្រសើរឬអត្ថប្រយោជន៍ដ៏ច្រើនជាងក្នុងពេលបច្ចុប្បន្នដែរហើយទីបំផុតឱកាសជោគជ័យនៅក្នុងពិភពការងារគឺមានតិចតួចបំផុតហើយដូច្នេះទាមទារការគ្រប់គ្រងជ្រុងជ្រែងតាំងពីថ្នាក់ដឹកនាំផងព្រមទាំងក្រុមការងាររបស់ខ្លួនទាំងនេះគឺមាននៅក្នុងវគ្គសិក្សាបុគ្គលិកជោគជ័យនេះឯងព្រោះវគ្គសិក្សានេះនឹងផ្ដល់នូវដំបូន្មាននិងគោលគំនិតសំខាន់ៗដូចជាអ្នកនឹងបានស្វែងយល់ពីការងារចម្បងមុនពេលដែលអ្នកចូលធ្វើកិច្ចការអ្នកនឹងបានដឹងអំពីកត្តាសំខាន់ដែលធ្វើឲ្យអ្នកបរាជ័យនៅក្នុងកិច្ចការងារអ្នកនឹងបានដឹងអំពីវិធីសាស្ត្រដើម្បីថ្នាក់ដឹកនាំមានទំនុកចិត្តមកលើខ្លួនអ្នកនឹងបានដឹងអំពីគោលការណ៍ដើម្បីបានក្លាយទៅជាបុគ្គលិកឆ្នើមហើយអ្នកនឹងបានដឹងអំពីម៉ូណូវិធីដើម្បីធ្វើការដោយរលូនជាមួយនឹងមិត្តរួមការងារដោយជោគជ័យជាមួយនឹងអ្នកដទៃគុណវិសេសរបស់បុគ្គលិកល្អដែលអ្នកត្រូវមានព្រមទាំងនូវគំនិតជាច្រើនទៀតនៅក្នុងវគ្គសិក្សានេះThank you.